បាទបងប្អូនជាការប៉ុណ្ណានៅក្នុងការធ្វើស្រែសម្រាប់បងប្អូនវិជាកសិកររងថ្ងៃហ្នឹងទៅលើការបាចជីឬក៏ព្រោះស្រូវពួកគាត់ប្រើប្រាស់ការបាចដោយដៃនៅពេលបាចដោយដៃសម្រាប់គ្រាប់ស្រូវប្រភេទជាប្រភេទស្រូវសង្ហែដែលថាមុតដៃមុតអីហ្នឹងមកសម្រាប់ស្រូវដែលមានភាពសើមហើយដុំហ្នឹងគឺយើងបាចទៅវាអត់សប់ល្អមួយទៀតហ្នឹងគឺវាចំណាយពេលវេលាបងប្អូនយូរសម្រាប់ដោះស្រាយបញ្ហាទាំងអស់ហ្នឹងខ្ញុំសូមណែនាំនៅប្រភេទម៉ាស៊ីនព្រោះស្រូវមួយប្រភេទដែលអាចបាចទាំងជីគ្រាប់ជីទឹកហើយនឹងអាចព្រោះស្រូវគ្រាប់ផងដែរអញ្ចឹងនៅខាងមុខខ្ញុំនេះគឺជាប្រភេទម៉ាស៊ីនព្រោះស្រូវដែលអាចដោះស្រាយបញ្ហាបងប្អូនដែលកំពុងតែជួបប្រទះទៅលើការព្រោះស្រូវក៏ដូចជាបាចជីផងដែរដំណើរការឡើងដោយប្រភេទសាំងសុទ្ធមានកន្លែងចាក់ប្រេងម៉ាស៊ីនហើយការឆេះរបស់វាគឺមានភាពស្ងាត់ល្អកម្លាំងបុកខ្យល់ខ្លាំងដោយសារតែមានតង្ហាល់នៅខាងក្រោយអញ្ចឹងនៅពេលដែលពុកម៉ែបងប្អូនធ្វើការតម្លើងហ្គាកាន់តែខ្លាំងវាធ្វើឲ្យគ្រាប់ស្រូវរបស់ពុកម៉ែបងប្អូនដែលធ្លាក់ចេញពីបំពង់ព្រោះស្រូវរបស់យើងហ្នឹងវាខ្យល់បុកសាច់ល្អអញ្ចឹងហើយការប្រើប្រាស់នៅប្រភេទម៉ាស៊ីនព្រោះស្រូវជួយទៅដល់ការងារពុកម៉ែបងប្អូនបានលឿនហើយចំណេញថវិកាផងដែរនឹងវាអាចកាត់បន្ថយការរំញ័រពេលពុកម៉ែបងប្អូនតម្លើងហ្គាខ្លាំងពេលយើងស្ពាយវាមិនញ័រដល់ខ្នងរបស់ពុកម៉ែបងប្អូនផងដែរអញ្ចឹងខ្ញុំនឹងរៀបរាប់ពីដំណើរការនៃការឆេះឬក៏ការធ្វើការរបស់ម៉ាស៊ីនហ្នឹងដោយសារតែប្រភេទនេះគឺជាប្រភេទម៉ាស៊ីនសាំងសុទ្ធអញ្ចឹងសម្រាប់ម៉ាស៊ីនសាំងសុទ្ធគឺវាមានកន្លែងចាក់ប្រេងម៉ាស៊ីនផ្សេងចាក់សាំងផ្សេងអញ្ចឹងដោយពុកម៉ែបងប្អូនបានឃើញស្រាប់ហើយនេះគឺជាកន្លែងដែលយើងចាក់ប្រេងម៉ាស៊ីនដាច់ខាតគឺយើងត្រូវតែចាក់ប្រេងម៉ាស៊ីនដែលយើងដំណើរការដោយមិនមានប្រេងម៉ាស៊ីននោះទេគឺវាធ្វើឲ្យគ្រឿងក្នុងផងម៉ាស៊ីនហ្នឹងឆេះក្តៅឡោកនិយាយឲ្យស្រួលស្ដាប់ហ្នឹងវាមិនអាចដំណើរការបាននោះទេអញ្ចឹងកន្លែងនេះគឺជាកន្លែងចាក់ប្រេងម៉ាស៊ីនហើយខាងនេះគឺយើងកន្លែងចាក់សាំងអញ្ចឹងពេលដែលយើងបើកបេកេះមកដំបូងចាប់ដើមបងប្អូនចាក់ប្រេងម៉ាស៊ីនចូលចាក់សាំងចូលបន្ទាប់ពីចាក់សាំងហើយរួចរាល់អស់យើងចាប់ដើមសបដោយសារតែប្រភេទនេះជាសាំងសុទ្ធប្រើប្រាស់បេនបឺនអញ្ចឹងកំប៉ុងសាំងយើងនៅខាងក្រោមម៉ាស៊ីននៅខាងលើអញ្ចឹងដល់ពេលដើម្បីឲ្យបូមសាំងពីក្រោមដាក់លើបានយើងត្រូវជាដំបូងយើងត្រូវចុចសបបែបនេះនៅពេលដែលពុកម៉ែបងប្អូនសបហើយយើងនឹងឃើញសាំងបឺចេញពីកំប៉ុងសាំងនៅពេលដែលវាចូលបានពេញបេនវានឹងច្រាលចេញតាមប្រយោគពណ៌ថ្លានេះធ្លាក់ទៅចូលទៅក្នុងកំប៉ុងសាំងវិញអញ្ចឹងដល់ពេលដែលពុកម៉ែបងប្អូនបានសបសាំងសបបេននេះហើយសាំងបឺពីក្រោមចូលមកក្នុងបេនហើយដល់ដំណើរការយើងបញ្ឆេះអញ្ចឹងយើងមុនយើងបញ្ឆេះទាញឡើងលើយើងក៏ត្រាក់វា2ដងបើសិនជា2ដងឆេះហើយយើងតម្លាក់នេះចុះក្រោមបើ2ដងនឹងអត់តន់ឆេះទេយើងតម្លាក់ចុះក្រោមហើយយើងក៏ត្រាក់ម្ដងទៀតទៅអញ្ចឹងវានឹងឆេះហើយដល់ដំណើរការប្រើប្រាស់យើងតម្លើងហ្គាបន្តិចដើម្បីឲ្យម៉ាស៊ីននឹងរត់ល្អបើយើងត្រូវការព្រោះគ្រាប់ស្រូវឲ្យបានខ្យល់កាន់តែខ្លាំងតម្លើងហ្គាតាមវាលេខ1លេខ2តាមហ្នឹងមកហើយតម្លាក់គ្រាប់ស្រូវបើកកំប៉ុងដើម្បីឲ្យគ្រាប់ស្រូវធ្លាក់ចេញពីធុងចូលទៅក្នុងកំប៉ុងដើម្បីខ្យល់រុញចេញទៅហើយតកតមួយដំណើរការបូប៊ីនតើបូប៊ីននៅក្នុងផម៉ាស៊ីនហ្នឹងមានសារៈសំខាន់អីខ្លះអញ្ចឹងនៅពេលដែលពុកម៉ែបងប្អូនកត្រាក់ទៅប្រឡងភ្លើងនៅខាងក្នុងម៉ាស៊ីនហ្នឹងវានឹងឲ្យភ្លើងទៅបូប៊ីនហើយបូប៊ីនហ្នឹងវានឹងតចូលខ្សៀបូស៊ីហ្នឹងឲ្យភ្លើងទៅនៅពេលដែលធ្លាក់សាំងចេញពីបេនចូលទៅក្នុងក្បាលប៊ីស្តុងរបស់យើងវានឹងចាប់ផ្ដើមឆេះនេះគឺជាដំណើរការផងបេនអញ្ចឹងនៅពេលដែលវាបាញ់ភ្លើងមកល្អសាំងធ្លាក់ទៅល្អបូស៊ីយើងឲ្យភ្លើងមកល្អទៀតអញ្ចឹងដំណើរការម៉ាស៊ីននេះគឺឆេះមានភាពស្ងប់ស្ងាត់ល្អហើយងុំកម្លាំងខ្លាំងតែធ្វើឲ្យការដំណើរការផងម៉ាស៊ីនហ្នឹងมันមានភាពសំឡេងរំខានទៅដល់បងប្អូននោះទេបាទបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានចំណាប់អារម្មណ៍តាក់ទងជាមួយនឹងការជាវក៏ដូចជាសាកសួរព័ត៌មានបន្ថែមតាក់ទងជាមួយនឹងផលិតផលរបស់ Angkor Garden Tool អញ្ចឹងនៅខាងមុខខ្ញុំនេះគឺជាប្រភេទម៉ាស៊ីន ម៉ាក Nikaza សញ្ញារូបតោជាសម្គាល់ងាយស្រួលសម្គាល់មែនតើគឺមានរូបតោជាសញ្ញាសម្គាល់ Nikaza ជាភាសាអង់គ្លេសហើយនិង Nikaza ជាភាសាខ្មែរខាងក្រោមនេះគឺជាលេខកូដរបស់ផលិតផលអញ្ចឹងងាយស្រួលក្នុងការចំណាំមែនតើឲ្យតែពុកម៉ែបងប្អូនបានឃើញរូបតោហើយមានពាក្យថា Angkor Garden Tool ជាភាសាអង់គ្លេសឬក៏ជាភាសាខ្មែរនេះហើយគឺជាផលិតផលសុទ្ធរបស់ក្រុមហ៊ុនបាទបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍តាក់ទងជាមួយនឹងការសាកសួរព័ត៌មានក៏ដូចជាជាវផលិតផលយកទៅប្រើប្រាស់ក៏ដូចជាលុបបន្តបងប្អូនអាចតាក់ទងបានតាមរយៈលេខទូរស័ព្ទនៅលើអេក្រង់ក៏ដូចជាឆាតចូល page របស់ក្រុមហ៊ុន Angkor Garden Tool ហើយនិង channel Telegram ផ្សេងអញ្ចឹងក្រុមការងារនឹងរីករាយស្វាគមន៍នៅការផ្តល់ព័ត៌មានជូនបាទសូមអរគុណ